រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុម៉ាឡេស៊ីថាម៉ាឡេស៊ីមិនមានហានិភ័យនៃការដួលរលំហិរញ្ញវត្ថុដោយស្រីលង្កានោះទេរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរបស់ប្រទេសម៉ាឡេស៊ីលោក Adolazing បាននិយាយនៅក្នុងសភាកាលពីថ្ងៃអង្គារទី19ខែកក្កដាថា លទ្ធភាពដែលប្រទេសម៉ាឡេស៊ីនឹងខ្វាយធនដូចជាស្រីឡង្ការគឺមានតែទួតណាឆ្លើយតបទៅនឹងសំណួររបស់សមាជិកសភាភូនធៀនលោករដ្ឋមន្ត្រីអាមັດម៉ាសឡាន់បានលើកឡើងថាមូនិធិរូបិយវត្ថុអន្តរជាតិមិនដែលរៀបការថាម៉ាឡេស៊ីកំពុងប្រឈមមុខទៅនឹងបញ្ហាដែលនាំឲ្យមានការខ្វាយធននោះទេលោកបន្តទៀតថាផ្ទុយទៅវិញ IMF បានបង្ហាញទំនុកចិត្តទៅលើទស្សនវិស័យកំណើនសេដ្ឋកិច្ចរបស់ប្រទេសម៉ាឡេស៊ីនៅចុងខែមេសាឆ្នាំនេះ IMF បានបង្ហាញទំនុកចិត្តថាផលិតផលនៅក្នុងស្រុកសរុបរបស់ម៉ាឡេស៊ីនឹងកើនឡើងក្នុងអត្រា5.75%រដ្ឋមន្ត្រីរូបនេះបានសង្កត់ធ្ងន់ថាប្រសិនបើយើងប្រៀបធៀបសេដ្ឋកិច្ចរបស់យើងទៅនឹងប្រទេសស្រីលង្កា វិជាបាសណថាសេដ្ឋកិច្ចរបស់យើងគឺខ្លាំងជាងពួកគេឆ្ងាយណាស់ដូច្នេះលទ្ធភាពនៃប្រទេសម៉ាឡេស៊ីនិងខ្សែធនដោយស្រីលង្កាគឺមានកម្រិតទៀតណាស់ទន្ទឹមនឹងនេះលោកអាម៉ាត់បានស្នើឲ្យរដ្ឋមន្ត្រីហេរ័យវត្ថុបញ្ជាអំពីការអះអាងទៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមដែលថាប្រទេសម៉ាឡេស៊ីអាចបញ្ចប់ដោយការបំភ្លេចបំផ្លាញផ្នែកហេរ័យវត្ថុដោយជាស្រីលង្កាដែលជាលទ្ធផលនៃបំណុលរបស់រដ្ឋាភិបាល កិត្តិសម្បត្តិខែមិថុនាប្រាក់កម្ចីនៅក្រៅប្រទេសរបស់ម៉ាឡេស៊ីមានចំនួន6.600000ដុល្លារខណៈដែលបំលតាមច្បាប់មានចរានជាង60%នៃផលិតផលក្នុងស្រុកសរុបកាលពីសប្តាហ៍មុនលោក Adolazing បានចេញសេចក្តីថ្លែងការណ៍មួយថា ទីតាំងសារពើពន្ធរបស់ម៉ាឡេស៊ីនៅតែរងមមហើយបំណុលរបស់រដ្ឋាភិបាលសហព័ន្ធនៅតែស្ថិតនៅក្នុងក្រមការគ្រប់គ្រងលោកបានបញ្បន្ថែមទៀតថារដ្ឋាភិបាលនៅតែមានវិន័យខ្ពស់ហើយមិនដែលខកខានក្នុងការបង់ប្រាក់នោះឡើយបើទោះបីជាបានឆ្លងកាត់វិបត្តិសេដ្ឋកិច្ចនិងហេរណវត្ថុបន្តបន្ទាប់ក៏ដោយ លើពីនោះលោកបានរៀបរាប់ដែរថាក្រសួងហេដ្ឋារចនាសម្ព័ន្ធបានដាក់ពាក្យបណ្ដឹងជាផ្លូវការជាមួយគណៈកម្មការទំនាក់តំនងនិងពហុព័ត៌មានម៉ាឡេស៊ីលើរបាយការណ៍មិនពិតជាច្រើនទៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមស្ដីពីជំហរបំណុលរបស់ប្រទេសដែលចេះស្ដែងមានកូនបំណងបំភាន់ប្រជាជននិងអាចបំផ្លាញទំនុកចិត្តវិនិយោគិននៅក្នុងប្រទេសម៉ាឡេស៊ីកាលពីថ្ងៃអង្គារលោក Adolazing បាននិយាយនៅក្នុងសភីថាសមត្ថភាពនៅក្នុងការបង្កើនបំណុលជាតិរបស់ខ្លួនមានកម្រិតនិងប្រៀបធៀបទៅនឹងប្រទេសកម្ពុជាអភិវឌ្ឍផ្សេងទៀតដែលមានអនុបាតសេវាបំណុលទាបជាងច្រើន។ រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរូបនេះបានបន្តទៀតថាអនុបាតសេវាបំលន់របស់យើងនៅឆ្នាំ2021គឺ16.3%ហើយផ្អែកទៅលើស្ថវិកានៃឆ្នាំនេះយើងត្រូវបានគេរំពឹងថានឹងមានច្រើនជាង18%ចំណែកអនុបាតសេវាបំលន់សម្រាប់ប្រទេសអភិវឌ្ឍន៍ដូចជាចក្រភពអង់គ្លេសមាន6.6%សាររដ្ឋអាមេរិកមាន5.2%និងប្រទេសជប៉ុនមាន4%លោករដ្ឋមន្ត្រីបានបញ្ជាក់ផងដែរថាអនុបាតពុន ទៅ GDP របស់ប្រទេសម៉ាឡេស៊ីមានប្រហែល11%ទាបជាងហ្វីលីពីនដែលមានចំនួន18%ប្រទេសថៃមានចំនួន17%និងសង្គមបរិយាចំនួន13%លោកបានលើកឡើងផងដែរថាបណ្ដាប្រទេសនៃអង្គការសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍមានជាមធ្យមចរន្តជាង33%នៃសមមัติពុនទៅ GDP ជាចុងក្រោយលោកបានបង្ហាញថានេះមានន័យថាទូទាំងបីវិស័យសេដ្ឋកិច្ចរបស់ប្រទេសយើងមានភាពប្រសើរឡើងដូចឆ្នាំ2022ក៏ដោយក៏កំណើនសេដ្ឋកិច្ចមិនបានបង្ក អាចប្រកចំណូលបន្ថែមដែលចាំបាច់សម្រាប់យើងនៅក្នុងការយកបំណុលបន្ថែមទៀតនោះទេ